យុវជនមួយក្រុមមានគ្នា5នាក់ត្រូវជនសង្ស័យ10នាក់វាយប្លន់យកម៉ូតូទៅបាត់បាទយុវជនមួយក្រុមដែលមានគ្នារហូតដល់5នាក់ត្រូវបានយុវជនសង្ស័យ10នាក់ជិះម៉ូតូ5គ្រឿងមកវាយប្លន់យកម៉ូតូបាត់អស់2គ្រឿងយកទៅបាត់ដោយសុវត្ថិភាពមិនរំខានដល់អ្នកណានោះទេហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 9:10 នាទីយប់ថ្ងៃទី24ខែកញ្ញានៅតាមបណ្ដោយផ្លូវលេខ271ក្នុងភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌសែនសុខជនទោសគ្រោះដែលបាត់ម៉ូតូនោះឈ្មោះដោះរតនៈភេទប្រុសអាយុ25ឆ្នាំមុខរបរបើកបរស្នាក់នៅផ្ទះជួលភូមិព្រៃទីសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យមានស្រុកកំណើតភូមិត្រពាំងសំរោងឃុំពោចំរើនស្រុកបោសែតខេត្តកំពង់ស្ពឺម៉ូតូដែលបាត់នោះឈ្មោះម៉ាក់ណិចពណ៌សពាក់ស័កលេខភ្នំពេញ 1SB9538អតិពីឈ្មោះគុជចន្ទធាភេទប្រុសអាយុ20ឆ្នាំមុខរបរកម្មកររោងចក្រស្ថិតនៅផ្ទះជួលជាមួយគ្នាមានសក្តានុពលភូមិទំសៀមឃុំក្រសោបអកសុកព្រៃត្របែកខេត្តព្រៃវែងម៉ូតូដែលបាត់នោះម៉ាក់ណិចពណ៌សដូចគ្នាពាក់ស័កលេខភ្នំពេញ 1CZ1246ជនរងគ្រោះដឹងថាមុនពេលកើតហេតុគាត់បានជិះម៉ូតូ2គ្រឿងមានគ្នា5នាក់ចេញពីពោចិនតុងតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីសំដៅទៅផ្លូវ271ដើម្បីជួបមិត្តភ័ក្តិដែលស្នាក់នៅវត្តស្ទឹងមានជ័យគណៈដែលកំពុងធ្វើដំណើរសັບតែមានក្រុមជនសង្ស័យចំនួនមានគ្នា10នាក់ជិះម៉ូតូប្រហែល5គ្រឿងមកកាក់ពីមុខពីក្រោយរួចពួកវាបានយកដាវកំបិតមកកាប់វាយកម៉ូតូខ្លួននិងមិត្តភ័ក្តិរបស់ខ្លួនមួយគ្រឿងទៀតគេចទៅបាត់ស្រមោលក្រោយពីការហាត់ជនរងគ្រោះនិងមិត្តភ័ក្តិបានដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលសកាត់ទឹកថ្លៃអានេះមិនសាហាវណាចា10អ្នកស៊ី5អ្នកបានហើយអានេះគឺគេថាបំឡងប្លន់ហ្មងគឺមិនមែនធម្មតាទេបាទអញ្ចឹងទេសូមឲ្យប្រយ័ត្នប្រយែងសមត្ថកិច្ចពង្រឹងនៅសមត្ថភាពការពារប្រជាប្រដ្ឋយើង